ាប់ហើយខ្ញុំដឹងថាមានអីចំណុចពិសេសហ្មងប្លែកប្លែកព្រោះប៉ាលផ្អើអឺនេះដោយសារតែខ្ញុំដាច់យប់មួយយប់ណាទើបអាចស្ប្រាយខ្ញុំបានអូយឡងឡើយ Thank you មេអរគុណចិត្តាចិត្តខ្ញុំមានមនុស្សល្អចិត្តខ្ញុំចាស់អូខេអូខេចាំហៅបងមើលសិនទៅហៅដល់ពូវានៅបាយអូយឡើងពូនតាំងកាទៅមកលើទេសេចក្ដីមកទេ Happy birthday to ពួនតាំងការនេះ